ទោះអ្នកជំន िती មេត្រីនៅថ្ងៃទី13ខែឧសភាឆ្នាំ2020រដ្ឋមន្ត្រីក្រសួងបដិមានបានប្រកាសសម្្រេចលុបចោលអាញ្ញាប័នវិទ្យុ FM 99.75នៅខេត្តកំពង់ឆ្នាំងនិងកេហៈតំពររទ្ធិសែនក្រោយផ្សពផ្សាយបដិមានបំផ្លិភិការពន់និងមានចេតនាញុញង លោកខៀវកញរិទ្ធរដ្ឋមន្ត្រីกระทรวงព័ត៌មានបានចេញប្រកាសលុបចោលអាញាប័នស្ថានីយ៍វិទ្យុ FM 99.75 MHz និងកែហកតំព័រឈ្មោះរតសាញ់នេះបើតាមការប្រកាសរបស់នាយកព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី13ខែឧសភាឆ្នាំ2020រដ្ឋមន្ត្រីខៀវកញរិទ្ធបានអះអាងថាការសម្រេចលុបនេះដោយសាមម្ចាស់អាញាប័នទាំងពីរខាងលើបានផ្សព្វផ្សាយព័ត៌មានបំភ្លឺការបិទញញងឲ្យកើតមានអំពើហិង្សាបង្កការរើសអង្គុចសាបង្កអសន្តិសុខ នឹងចលាចលនៅក្នុងសង្គមដែលជាការរំលោភបំពានលើវិជ្ជាជីវៈនិងកិច្ចសន្យាដែលសម័យខ្លួនបានតម្កល់នៅกระทรวงបដាមានគួរជំរាបថាកន្លងទៅกระทรวงបដាមានក៏ធ្លាប់បានចេញប្រកាសលុបចោលអញ្ញាប័នគេហៈតំពေါ်មួយចំនួនរួចមកហើយក្រៅផ្សព្វផ្សាយបដាមានបំភ្លឺពីការពុតនិងមានចេតនាញុះញង់ជាដាច់